សុស្រីមួយមួយឥឡូវយើងតេស្តប្លង់តដែរគឺជាមួយនឹងប្រភេទទូក speed 70 គីឡូម៉ែត្រក្នុងម៉ោងដែលមានឈ្មោះថា S2 បាទ body S2 នេះខ្ញុំយកពណ៌ប្លូយកមកលេងតែម្ដងបាទដាក់ទៅវាដំណើរការតាមវាប្រើ sensor ជាមួយទឹកនេះ speed មកជុំមកវាអញ្ចឹងយើងមកកាន់ speed វាអស់ក្នុងនេះខាងលើក្នុងវីដេអូខ្ញុំមានប្រាប់ហើយណាឡើងអស់អូយកាប់ទៅហើយយកតែ3 4មួយនោះបាទបាទអ្នកថតអានទៅមុខបាទយ៉ែមួយសិនបាទវ៉ាវលឿនបាទតែយើងលេងចូលផ្លៃបាទយ៉ែសិនបាទបាយតាចាអូបាច់ទីនេះវាតែទេជួយអាយូអត់ទូចង់ហោះជូនចង់ហោះបងប្អូនលឿនពេកអូបាទឥឡូវយមខ្ញុំធ្វើឲ្យទុកនឹងកណ្ដាលដៃយើងមកចិត្តតែថាលេងមុខវាអាយ៉ាឯងសិនមកកន្លាប់អូជាប់ស្មៅបាទកន្លាប់អញ្ចឹងមុខងារវាមាន sensor ពេលទុកយើងផ្ងាជើងអញ្ចឹងគាត់ទៅណាបាទចាច់មុខងារកន្លាប់មួយមកអូខេគេកន្លាប់ទុកដៃទាំងដងបាទផ្ងាខ្លួនមកហៅកន្លាប់ច្រឡំតែក្រូននេះโอเคว่ามันมาย้ายโอเคจังเหรอยมส่งมาจบวิดีโอไกลๆได้บ่าจังนะปานนี้โอเคเฮ้ยจังสําหรับบ่าวๆมีจํานวนพร้อมต่อเลยการติ้งตุ๊ก speed 70 กม. ក្នុង1ម៉ោងរបស់ក្រុមហ៊ុន 4DRC ដែលមានឈ្មោះថា S2 អាចរួមរាល់ពេញបានណាតម្លៃសំរួលពេញបាក់ក្រោម70 ដុល្លារទេយើងប្រមូលសិនជុំបាត់ណាអរគុណច្រើនបាទ